សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង1រសៀល កម្មវិធីព័ត៌មានដោយពុនសុផាន់ លោកវិជ្ជបណ្ឌិតឌីអាតអរិជណលប្រកាសលាលែងពីតំណែងបន្ទាប់ពីធ្លាក់ខ្លួនឈឺធ្ងន់រដ្ឋាភិបាលតែងតាំងកញ្ញាច្រានបន្ថែមឲ្យលោកប៊ិនឈិនចិនបានអំពាវនាវបារាំងឲ្យធានាសន្តិសុខនិងសិទ្ធិរបស់ជនជាតិចិនរស់នៅក្នុងទឹកដីបារាំងប្រមុខរដ្ឋអ៊ីរ៉ង់កាសណាកិច្ចលើកទី1នៅរុស្ស៊ីតាំងតែពីឡើងកាន់អំណាចអេរីស៊ី លោកវិជ្ជបណ្ឌិតបេអាតរិជណលស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាបានប្រកាសលាលែងពីតំណែងតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរពេទ្យគុណធៈបុប្ផាចុះថ្ងៃទី23មិនិនាមូលហេតុដែលប្រកាសលាឈប់នេះដោយសារតែលោកវិជ្ជបណ្ឌិតកំពុងធ្លាក់ខ្លួនឈឺធ្ងន់និងកំពុងសម្រាកព្យាបាលនៅប្រទេសស្វីសលោកបេអាតរិជណលនឹងប្រគល់តំណែងតួនាទីទៅឲ្យលោកវិជ្ជបណ្ឌិតភីតាស្ទូដឺដែលជាអនុប្រធានមន្ទីរពេទ្យនាពេលបច្
ដែលមានការប្រកាសថាមន្ទីរពេទ្យគុណធៈបុប្ផាគ្រប់សាខាទាំងនៅភ្នំពេញនិងសៀមរាបនៅតែដំណើរការធម្មតាឆ្លៀតឱកាសនេះអេងគីមហុងសូមរំលឹកពីប្រវត្តិខ្លះៗនៃការកកើតមន្ទីរពេទ្យគុណធៈបុប្ផានិងកិច្ចខិតខំប្រឹងប្រែងរបស់លោកប៊ីអាតរិជណលដូចតទៅ លោកវិជ្ជបណ្ឌិតមេអារិជណឺមានវ័យ76ឆ្នាំគឺជាជនជាតិស្វីដំបងឡើយលោកមេអារិជណឺបានធ្វើការឲ្យកាកបាទក្រហមប្រទេសស្វីដែលក្រោយមកលោកត្រូវបានបញ្ជូនមកកម្ពុជានៅក្នុងចន្លោះឆ្នាំ1965រហូតដល់ឆ្នាំ1965តែលោកត្រូវបង្ខំចិត្តចេញពីប្រទេសកម្ពុជាវិញក្រោយខ្មែរក្រហមចូលកាន់កាប់ហើយនៅឆ្នាំ1996លោកមេអារិជណឺបានត្រឡប់មកកម្ពុជាវិញនិងសុំឲ្យរដ្ឋាភិបាលសាងសង់មន្ទីរពេទ្យ គុណធិបុផាឡើងវិញបន្ទាប់ពីមន្ទីរពេទ្យនេះរងការបំផ្លិចបំផ្លាញមន្ទីរពេទ្យគុណធិបុផាដែលពលរដ្ឋនិយមហៅជាទូទៅថាពេទ្យទេវតាដែលព្យាបាលកុមារខ្មែររាប់ម៉ឺននាក់ក្នុងមួយឆ្នាំៗអត់គិតថ្លៃនោះរហូតមកដល់ពេលនេះមានអាយុកាល25ឆ្នាំហើយបន្ទាប់ពីដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ1695ដែលក្នុងមួយថ្ងៃចំណាយ12ម៉ឺនដុល្លារនោះលោកវិជ្ជបណ្ឌិតមេអារិជណឺបានសម្ដែងសិល្បៈ តាមរយៈការលេងសូឡូឬក៏វីយូឡុងដើម្បីប្រមាណប្រមូលថាវិការជួយទ្រទ្រង់មន្ទីរពេទ្យគុណធៈបុប្ផា ក្រៅពីនេះថាវិការទ្រទ្រង់មន្ទីរពេទ្យគុណធៈបុប្ផាបានមកពីរដ្ឋាភិបាលស្វីផ្ដល់ជំនួយ4លានដុល្លារនៅរៀងរាល់ឆ្នាំរដ្ឋាភិបាលកម្ពុជាចិត្តដប់លានដុល្លារនៅរៀងរាល់ឆ្នាំដោយក្នុងនោះនៅឆ្នាំ2015រដ្ឋាភិបាលបង្កើនថាវិការវិភាគទានជាសាច់ប្រាក់ចំនួន2លានដុល្លារអាមេរិកហើយឆ្នាំ2016រដ្ឋាភិបាលបង្កើនថាវិការវិភាគទានសាច់ប្រាក់រហូតដល់6លានដុល្លារដើម្បីជួយដល់មន្ទីរពេទ្យគុណធៈបុប្ផាសូមបញ្ជាក់
ជាបាកុមារកម្ពុជាហើយ២៤ឆ្នាំមកនេះមន្ទីរពេទ្យគន្ធៈបុប្ផាព្យាបាលកុមារចំនួន ដែលជួបសម្រាប់សុំពេលកឹកមួយរយៈមុនពេលសម្រាប់ប៉ណ្ដឹងឧទោជំទាស់សាលក្រមតុលាការរាជធានីភ្នំពេញដែលផ្ដំទីតុខ្លួនដាក់ពន្ធនាគារប្រិសរនៅព្រឹកថ្ងៃពុធនេះគរំលឹកថាកាលពីថ្ងៃទី28ខែមិនិលឆ្នាំ2017សាលាដំបូងរាជធានីភ្នំពេញបានចាត់ប្រកាន់ជួបសម្រាប់ពីរបទល្មើសរួមមានបទឃាតកម្មកឹកទុកជាមុននិងបទអរិយសាទុកអាវុធខុសច្បាប់ដោយសម្រាប់ប៉ណ្ដឹងទីតុឲ្យជាប់ពន្ធនាគារអស់មួយជីវិតពាក់ព័ន្ធទៅន
ដែលជារដ្ឋមន្ត្រីស្ដីទីនៃគណៈរដ្ឋមន្ត្រីនៅក្នុងលិខិតដែលអ្នកសារព័ត៌មានទៅតែទទួលបានប៉ុន្តែបានចេញកាលពីថ្ងៃទី 27 នេះលោកបញ្ឈិនមានមុខនីតិជាច្រើនដែលសុទ្ធតែជាការងាររបស់លោកសុកអានអតីតរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីសុនមេសាជួនព័ត៌មាន
Miền mục nịt tích chỉ trả án đã lúc nịt dụ rốt thầm mạng trái hôn sáng, bàn bà cố lại lúc bần chân đâm bây chui đọc sài càng nghiệp trả chạm thang ngay. Rồi bà mục rốt thầm bị ba bần tòa bì mô rả cá, rồi bà lúc ở bà nịt dụ rốt thầm mạng trái sọc án. Càng nghiệp bà lúc bần chân nịt bêl ní, cứ tôi tui bần tục trả chạm ca đọc sài càng nghiệp trả chạm thang ngay chùm nụ lúc nịt dụ rốt thầm mạng trái, xong rộp xong rùa kê ca xong rạp cả nạ rốt thầm mạng trái, nịt dụ rốt thầm mạng trái, ตามด่านสำรับสำรัวดำเนินการตลาดการกับตัวดัดเมดึงน้อมขมายกระห้องผ่องได้ให้ลูกบัญชนก็ตัวเสร็จปีลูกนิยุรัฐมนตรีในกรงกาปินเด็ดนั่งสำรับเรื่องการเงียบเจาะเจนโจแต่มวยในกรงประชาอภิวัตกัมพูชี ปัจจัยการเงินนี้ลูกบัญชนหนึ่งสมการแนวน้อมหรือก่อการสำรับปีลูกนิยุรัฐมนตรีหุ่นแซนหรือการเงินนะแต่เมียนเวดเดจิตพิบขบัวบรรทายปีการเงินขังเลือลูกรัฐมนตรีได้ตีรูปนี้ นั่งตัวเสร็จปีลูกนิจุรัฐมนตรีในกรงกาตามด่านสำรับหรือสำนักสมมงคลนั่งการเลียสินเจียดหายดาวไล่การเงียจารบลูกคือการดักน้อมอัญญาโทชิดดอสไรต่ำนวดในทลีก็สะทัดเนื้อกรามกากรุงระบบลูกหลอดได้หายลูกบัญชนก่อนนั่งตัวเป็นตุกการเงียดักน้อมตัวเลือกกรมประชาในฉบับหนึ่งการเงียเรียบจอมชายตอบเตือนนั่งสำรวจระบบสมาชิกรอดสับเพียและสอบตามในเต็มที่ฉบับหาจงกระไร การเงินระบบลูกคือการช่วยลูกในยุโรปทำมันไตรในโครงการบ่งการการตุบสกัดนั่งประชังอำเภอปุกเรือรวยกูบัญชาท้าลูกบัญชนและทรวจชีอปะในยุโรปทำมันไตรประจำการตระบาลรอทับิบาลแต่งตั้งตัวเชื่อรอดมันไตรสไลตีตัวตุบมันตุกตีสไลกากันอารอดทำมันไตรในทนายติดดับประมวยแคมินีกราวิมอร์นาการระบบลูกสกอันกับปิดไงติดดับประมิเนกันลองเตย สมรมเลือกทองแดดท้ารัฐบาลกัมพูชีก็ตื้อจากบ้านพิธีอัญญาโทนึงคณะกรรมการจำนวนพรำเอาโจลตะกรามสถาบันกระทรวงในมวยในมวยเวงในขนงนุเมียนอัญญาโทอับสระนึงอัญญาโทแปรวิเฮตร์เตอร์เนอร์กรามการกรุบกรองระบบกระทรวงวัฒนธรรมดาวไลคณะกรรมการกรุบกรองเพลิดได้ตร์เตอร์เอาเนอร์กรามการกรุบกรองระบบกระทรวงสาธารณการนักจิงจูนจมพัวกรมประชากรณะวิศวกรรมกัมพูชีนึงเตอร์ประกุลเอากระทรวงการเงี ในรัสเซียไงปนีดำนางกระทรวงมหาดไทยหนึ่งจุดชุมวิ่งดำนางคณะปะสงครูเชียดดำใบจะใจปีพิษาอัมพีกัตเฟอร์สมาร์ทวีสมัยปะสงครูเชียดบัชนาเชื่อเรื่องประเทศหนึ่งอนุประเทศได้กระทรวงมหาดไทยจุลทับตัวตนังและคันติกาอารบกนักปะได้บันดมกอลตุกในไอกระทรวงกรมหลักทางการไปเที่ยวที่มอเพย์ปีมินีกระทรวงมหาดไทยบันจุมรีบมกนักปะสงครูเชียดฮะการเชื่อเรื่องกบามาสินคณะปะ ตามระยะสมัยวิสมัยดามแคมินี่คือตัวตนังและคันติการบักลุนไอ้เติบกระทรวงมันอาจประดาวสปุลพิบานุตีปนแต่ปีนี้กระทรวงมหาดไทยก็บานสนาเอาปะประชังดอกปีสลาวดูมีคมบมรับปะดามีคมบมราเรียบักลุนผ่องได้ปีปรุวิคอนจับอรรถธรรมนุน จำแนกในประเทศปุ่นนี้ปรสหกรมช่วยจงบารอบสัตว์เนี่ยได้ร้องพอลปปอนในขนมดำบันอภิวัตช่วยจงบาบันน้อมคณีไฮเนี่ยเตยกระทรวงแดนใดนกรุปเนียกำลังสำนักดำใบส้มอันตรากรมในซาไตเหมือนสกเจ็ดหนึ่งสิกในสำรัฐอรบัสลาเรทนิพนุปิงเนี่ยต่อว่าบัญเจธาเหมือนอาจจะตูลจกดำนาสไรอรบัสลาเรทนิพนุปิงได้ดำเรือไอปุกวัดตะตูลจกโกนยุบใบกัดได้ตมคมไกสปิร้อยในใดการกับสรบแต่ไอกรมหุ่นหนึ่งสลากกรงดำใบอภิวัตดำบันช่วยจงบาบานุไล ยังสมัยมกชุมนุมปีพอดำเนินอันตรายชิดวิญญาณมาดองประดามในเยปีเจนหนึ่งบารังในทั้งไงองค์เกียรติมาเผยประมัยมีนี้รัฐบาลในประเทศเจนบันเบนเจนประตกรรมหนึ่งการได้ปุลีบารังบันบังสำหรับบุรุษจุนจิตเจนเหมือนในอายุห้าสิบประมุ่ยชั้นในครุ่งตีกรงปารีการปีจบทั้งไงอัตติมาเผยประมุ่ยมีนี้ เช่นบันทรงกาบอมพลือปีรัฐบาลบารังพร้อมแต่งอัมพีวนิวไอทินเนียสันเตศกหนึ่งเซตอรบัชุนจิตเจนดาลกงปงรู้ในขนมตะไดบารังสมจุมเรียบจุนทากราวปีประตากาบันสำหรับรูปบุรัชุนจิตเจนนี้ประชุนอาซีปีเซจุนจิตเจนในขนมติกรงปารีบันนอมขณีดังหายกบุญประชังหนึ่งอัมพีหังสารบัปุลี อิทธิดังหายกบุญบันบันดาลเอาประตูอัมพีหังสาดาวเมียงกัดดดกลางล้านังกาจับคลุนปัตกอจุมนวนสามสปรามเนี่ยกุดกุนเทราชุนปอดมีนปุสดา ประกาศระบบจันทร์ตะวันทั่วหลังตามระยะกาก็หายอายะแกะกงสุลบารังประจำที่กรงเปรียงแต่ส่วนนอมอันตัวโมกเนี่ยนอมเปียกระสุนกาบอร์ติลุกใส่หัวจุนยิงบ้านเตรียมตีเอาบารังบากาเสื้อบังเกิดเจ้าบรรทอนมุ้ยหนึ่งตีเนียสันในซกโปร่งแต่งเซตระบบจุนเจ็ดจันทร์ต่างอ้อได้กงปงรูนในขนมตึกในบารัง
ទន្ទឹមគ្នានេះលោកស្រីហួចុនយីងក៏បានអំពាវនាវពលរដ្ឋចិនទាំងអស់ដែលរស់ក្នុងទឹកដីបារាំងឲ្យសម្ដែងកំហឹងរបស់ខ្លួនដោយសន្តិវិធីនិងដោយមានហេតុផលត្រឹមត្រូវប្រតិកម្មរបស់ចិនពេលនេះបានធ្លាក់មក បន្ទាប់ពីមានផ្ទុះអំពើហិង្សានៅក្នុងក្បួនបាតកម្មរបស់សហគមន៍ចិនក្នុងទីក្រុងប៉ារីនាយប់ថ្ងៃច័ន្ទទី គឺដើម្បីប្រឆាំងនឹងអំពើហិង្សារបស់ប៉ូលីសដែលបានបាញ់សម្លាប់បរិសុជនជាតិចិនម្នាក់អាយុ56ឆ្នាំរស់ក្នុងទីក្រុងប៉ារីសង្កាត់ទី 14កាលពីយប់ថ្ងៃអាទិត្យទី 26មិនិនាចម្លើយពីរដ្ឋាភិបាលបារាំងតបនឹងប្រតិកម្មរបស់ចិនវិញក្រសួងការបរទេសបារាំងបានបញ្ជាក់ថាសន្និសុខនិងសុវត្ថិភាពរបស់ពលរដ្ឋចិនរស់ក្នុងទឹកដីបារាំងជាអាទិភាពទី 1របស់រដ្ឋាភិបាលបារាំង សូមជម្រាបជូនថាមកទល់ពេលនេះមានព័ត៌មានពីផ្ទៃគ្នាដែលបញ្ជាក់ពីការដែលប៉ូលីសដកកំភ្លើងបាញ់សម្លាប់រូបបរិសុជនជាតិចិនតាមព័ត៌មានពីប៉ូលីសបរិសុជនរូបនោះបានយកកន្ត្រៃចាក់លើប៉ូលីសម្នាក់ក្នុងចំណោមប៉ូលីសបីនាក់ដែលទៅគោះទ្វារគេហដ្ឋានរបស់គាត់ដែលកំពុងមានចំនួនក្នុងគ្រួសារហើយពេលនោះប៉ូលីសរួមការងារក៏បានដកកំភ្លើងបាញ់លើរូបបរិសុជនជាតិចិននោះ តែក្រុមគ្រួសារជនរងគ្រោះបានបដិសេធនិងអះអាងថាគ្មានទង្វើហិង្សាណាមួយលើប៉ូលីសទេតែប៉ូលីសបានដកកំភ្លើងបាញ់ឆៅឆៅតែម្ដងយ៉ាងណាក៏ដោយរដ្ឋអំណាចបារាំងបានបើកការស៊ើបអង្កេតមួយដើម្បីស្វែងរកការពិតចំពោះរឿងនេះ ចំណែកភរិយារបស់បេក្ខជនប្រធានាធិបតីបារាំងលោកហ្វ្រង់សូហ្វីយ៉ុងបានឋិតនៅក្រោមការស៊ើបអង្កេតជាផ្លូវការកាលពីដើមខែមិនិនានេះជុំវិញករណីក្លែងបន្លំការងារជាច្រើនភរិយារបស់លោកហ្វីយ៉ុងបានចំណាយពេលពេញមួយថ្ងៃដើម្បីឆ្លើយតបនឹងសំណួររបស់ចៅក្រមចំណែកលោកហ្វ្រង់សូហ្វីយ៉ុងរងការចាប់ប្រកាន់ពីការចំណាយលុយរាប់សែនអឺរ៉ូទៅឲ្យក្រុមគ្រួសាររបស់លោកដើម្បីធ្វើការងារដែលពួកគេមិនបានធ្វើតតែសោះយ៉ាងណាក
ជាមួយនឹងសមាភិកីរុស្ស៊ីលោកវ្លាឌីមៀពូទីននៅក្នុងក្របខ័ណ្ឌនៃទស្សនកិច្ចដែលផ្ដោតលើសហប្រតិបត្តិការសេដ្ឋកិច្ចនិងជំវិញរឿងដ៏ស្មុគស្មាញជំវិញវិបត្តិនៃសេរីជាទីដែលប្រទេសទាំងពីរដើរតួជាបង្អែកគ្រប់គ្រងរបបលោកបាសាអាល់អាសាដជាលទ្ធផលនៃកិច្ចចរចាទន្ទឹមនឹងសេចក្តីថ្លែងការណ៍រួមចុះហត្ថលេខាដោយប្រមុខរដ្ឋទាំងពីរផ្ទាល់គូភាគីបានចុះឯកសារ15ច្បាប់ទៀតនៅក្នុងនោះមានគម្រោងរួម
ប្រធានាធិបតីរុស្ស៊ីតាំងពីគាត់ជាប់ឆ្នោតឡើងជាប្រធានាធិបតីទី7នៃប្រទេសអ៊ីរ៉ង់ថ្ងៃ3សីហាឆ្នាំ2013ពេលបើកកិច្ចចរចារុស្ស៊ីនិងអ៊ីរ៉ង់មានទំនាក់ទំនងការទូតនឹងគ្នា500ឆ្នាំហើយ អ៊ីរ៉ង់ជាប្រទេសជិតខាងរួមរូបភូមិផងរបងល្អជាមួយរុស្ស៊ីនិងជាដៃគូដ៏កក់ក្ដៅជានិច្ចប្រទេសទាំងពីរសហការគ្នាប្រកបដោយប្រសិទ្ធភាពសឹងនៅតាមក្រុមមុខព្រួញទាំងការរួមកម្លាំងគ្នាដោះស្រាយបញ្ហាអន្តរជាតិនានាដែលចោទយ៉ាងមុមុតក៏ដូចជាផ្នែកសេដ្ឋកិច្ចហើយតែងសម្រេចបានផ្លែផ្កាដូចចិត្តឧទាហរណ៍ក្នុងឆ្នាំទៅមិញទំហំប្រាក់ប្រដូរពាណិជ្ជកម្មរវាងរុស្ស៊ីនិងអ៊ីរ៉ង់បានកើនឡើងជិត
ជាប្រទេសដែលគាត់ធ្វើទស្សនកិច្ចមុនគេក្នុងឆ្នាំនេះអ៊ីរ៉ង់និងរុស្ស៊ីសុទ្ធតែជាប្រទេសផលិតប្រេងនិងឧស្ម័នដែលអាចមាននឹងគ្នាគឺទំនាក់ទំនងសែនស្ថាបនាទាំងលោកបាត់ថាមានវិស័យច្រើនណាស់ដែលរុស្ស៊ីអាចបញ្ចូលវិនិយោគជាពិសេសវិស័យប្រេងនិងឧស្ម័នតែម្ដងនេះពេលចុងក្រោយគូភាគីចេះសន្សំបានបទពិសោធន៍ជាវិជ្ជមានក្នុងការប្រយុទ្ធទល់នឹងភេទវិនិយោគអន្តរជាតិ គោលដៅរួមរបស់យើងគឺពង្រឹងសន្តិភាពនិងស្ថិរភាពនៅតំបន់ហើយសហប្រតិបត្តិការយើងឥតតម្រង់ប្រឆាំងប្រទេសទីបីឡើយក្នុងសង្គ្រាមនៅស៊ីរីដែលកើតពីឆ្នាំ2011មកបានផ្ដាច់ជីវិតមនុស្សអស់ជាង300,000នាក់បើអ៊ីរ៉ង់បានចូលខ្លួនច្បាំងនៅខាងលោកបាសារអាឡាសាដតាំងពីដើមទីមកនោះរុស្ស៊ីបានអន្តរាគមន៍ដោយទ័ពអាកាសខ្លួនប្រឆាំងនឹងទីតាំងអង្គការភេរវនិយមរដ្ឋអ៊ីស្លាមនៅលើដែនដីស៊ីរីទើបបានមួយឆ្នាំកន្លះ
នីតិក្រុងអង្ការ៉ាដែលគ្រប់គ្រងពូទីមនៅទីនោះ
ជនហៅប៊ូអ៊ីងប្រាំពីរយសាមសិបប្រាំពីររបស់ប្រទេសពេរូដឹកអ្នកដំណើរមួយរយសារសិបមួយអ្នកនៅថ្ងៃពុធនេះអំឡុងពេលដែលកំពុងតែចុះចតនៅឯប្រលៀនយន្តហោះ ជួយជំនះអ្នកដំណើរព្រៀងព្រៀងដែរនាយកនៃអាកាសចរស៊ីវិលបានបញ្ជាក់ប្រាប់អ្នកកាសែតនៅក្នុងស្រុកថាអ្នកដំណើរទាំងមួយរយសារសិបមួយអ្នកនោះត្រូវបានជំនះចេញពីយន្តហោះដោយសុវត្ថិភាពហើយការស៊ើបអង្កេតមួយនឹងត្រូវធ្វើឡើងដើម្បីស្វែងរកមូលហេតុនៃការចុះខុសបច្ចេកទេសនេះជាបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីតាមរូបភាពផ្កាយរណបបានបង្ហាញថាកូរ៉េខាងជើងអាចនឹងបញ្ចប់ការរៀបចំសម្រាប់សាកល្បងនុយក្លេអ៊ែរថ្មីម
ឧបករណ៍សម្រាប់សាក់ល្បងបានដាក់នៅទ្វីបជោនីតិតាំងសាក់ល្បងនុយក្លេអែរដោយមានភ្ជាប់ខ្សែកាបជាច្រើននៅលើដីផងដែរ Wichubarang RFI Numping 92 MHz Siem Reap 92 MHz Bat Dembong Krong Presianuk Neng Kempung Jam 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ហាជីវិតនៅឥណ្ឌូនេស៊ីនីតិទស្សនៈសព័ត៌មាននៅថ្ងៃនេះគឺជាភារកិច្ចរបស់អៀងគីមហុងនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃករណីឡានបើកបញ្ច្រាស់ផ្លូវបុករះស្លាប់មនុស្សបីនាក់និងរបួសធ្ងន់6នាក់កាលពីពេលថ្មីៗនេះគឺបានបង្កជាសោកនាដកម្មដ៏រន្ធត់និងបានបង្កជាសាធារណមតិដ៏ជំរងចម្រាស់តែហេតុការណ៍នេះបានស្ដែងបញ្ជាក់យ៉ាងច
ដែលមានការបើកបរដោយមិនពាក់មួកសុវត្ថិភាពមិនគោរពស្លាកនិងភ្លើងសញ្ញាការបើកហួសល្បឿនកំណត់គឺនៅតែបន្តមានជារៀងរាល់ថ្ងៃ ចំណែកអ្នកតាមដានការវិវត្តសង្គមខ្មែរសង្កេតឃើញថាមួយរយៈពេលចុងក្រោយនេះនគរបាលចរាចរណ៍ហាក់មិនធូរដៃមិនសូវដាក់ពង្រាយកម្លាំងល្បាតឬចុះពិនិត្យចំណុចគោលដៅទាំងយប់ទាំងថ្ងៃដោយកាលពីមុនសោះតែនេះមកពីប៉ូលីសកំពុងតែបដូរយុទ្ធសាស្ត្រឬក៏ដោយសារតែការបោះឆ្នោតជិតចូលមកដល់សំជឿស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តម លោកតុងសុប្រាជ្ញវិភាកនឹងជាអ្នកតាមដានការអភិវឌ្ឍសង្គមសង្កេតឃើញថាមារយៈចុងក្រោយនេះគឺមិនសូវឃើញមានការដាក់ពង្រាយកម្លាំងកងល្បាតដោយការពីឆ្នាំមុនសោះពលគឺនៅពេលដំបូងនៃការអនុវត្តរឹតបន្តឹងច្បាប់ចរាចរណ៍ថ្មីហើយចំណែកឯការចោះវោះជាតិអាល់កុលវិញក៏មិនសូវជាឃើញមាន លោកតាមសម្ពួរមកកំប៉ុងទីកំប៉ុងឬមកកបយ៉ាមកដល់ពីដល់អញ្ចឹងនាំគ្នាឈប់ហើយអត់ហ៊ានឯខ្លាចច្រើនខ្លាចឆាខ្លាចកលិះកណាផឹកច្រើនខ្លាចអញ្ចឹងណាអញ្ចឹងមានន័យថាពលរដ្ឋខ្មែរខ្លាចបលិះច្រើនជាងខ្លាចច្បាប់នេះខ្លាចបលិះច្រើនជាច្បាប់នៅពេលដែលយើងគាត់ដាក់ប្លុកអាហ្នឹងគាត់ដាក់រ៉ូទេតអត់មានបកលែងទេមានន័យម្ដងគាត់នៅនេះម្ដងនៅនោះគាត់ឆ្នាំទៅហ្នឹងគាត់ឆ្នាំទៅហ្ន
quật hộp sữa ra quật tự tua tiền sữa ra nâng chỉ là còi sữa ra nâng cứ quật cắt thoi vậy nên là quật hạ bên đây chỉ phải khai chỉ mỗi quật khai từ nơi chụp bắp lại ra chụp bắp thay nâng cứ tiện tôn chỉ muốn nâng quật rụng toàn khi như này thang quật trần men thầm phạm thì lấy cái thứ nhẹ nóng ai chọc cục tiền chẳng hạn chẳng cả này nâng cứ lớp pê đại cả này nâng cứ nhẹ nhẹ đi đi khai đi trà hơi mót thì hình muôn màu phần này lớp pê đại cắt thoi lấy thêm chiếc cào lấy thêm chay lấy thêm tay chỉ là còi lấy chẳng tới
ហើយមានមនុស្សបត់បែនទៅតាមនឹងដែរអញ្ចឹងគាត់ច្រើនទៅមានអីអត់ឃើញលីថាអត់មានអីយ៉ាងទៅអញ្ចឹងមេអ្នកចេះតាក់ទៅច្រើនមកគេច្រើនវាអាចចេះចូលតាមគ្នាតាមគ្នាមកទៀតណាអ្នកតាមដានការអភិវឌ្ឍសង្គមរូបទៀតគឺលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាក៏មើលឃើញដូចនេះដែរតាមពិតដំណឹងក្នុងការអនុវត្តអភិរាចរ គឺមានតួអង្គពីរទីមួយដែលថាមានភ្លើងសញ្ញាចរាចរណ៍បើមិនមានភ្លើងត្រូវគោរពភ្លើងប៉ុន្តែបើមិនអត់មានភ្លើងនេះមានប៉ូលីសគេត្រូវគោរពភ្លើងអញ្ចឹងក្នុងន័យនេះយើងអាចមើលឃើញថាតួនាទីភ្លើងចរាចរណ៍នៅតែសំខាន់អញ្ចឹងហើយអាចជាសមត្ថកិច្ចដែលមានសិទ្ធិនៅក្នុងការទប់ស្កាត់ការបើកបរដែលមិនប្រក្រតីណាមួយដូចជាបើកបរអ្នកបើកបរដែលគេចង់ផ្សាយតាមស្វឹង ទីមួយទី2យើងមានការសង្ស័យទៅលើការប្រព្រឹត្តមជ្ជបាយដែរដើម្បីខ្វះការបើកបរទាំងឡាយណាដែលមានអាការៈស្វឹងឬក៏មានជាបន្តក្តីខ្ញុំមើលឃើញថាមានដូចជាករណីខ្លះប្រជាពលរដ្ឋហើយនឹងក្រុមជាបន្តជាអ្នកដេញតាមជនប្រព្រឹត្តល្មើសវិញឲ្យចាប់បានប៉ុន្តែពេលដែលប៉ូលីសនៅឆ្ងាយពីកន្លែងកើតហេតុ លោករុនរតវិស្នាប្រធានយុគថានគរបាលចរាចរណ៍នឹងស្ដាប់ធ្នាប់សាធារណៈទទួលស្គាល់ថាគឺមិនសូវពង្រាយមន្ត្រីនគរបាលចរាចរណ៍ដោយពីមុនប៉ុន្មានតែនេះគឺដោយសារតែសមត្ថកិច្ចមន្ត្រីចរាចរណ៍បានប្ដូរវិធីសាស្ត្រយើងឃើញតែព្រះបងប្អូនសុខរដ្ឋមួយចំនួនពេលខ្លះក៏ខ្លាចតែប៉ូលីសក៏គោរពច្បាប់អញ្ចឹងតែពេលគាត់ឃើញប៉ូលីសក៏ខ្លាច ក្រៅពីចេញពីប៉ូលីសក៏នៅតែបើកចរាចរណ៍ឬមានស្បាត់ដដែលឯដំជាការសង្កេតរបស់អ្នកមើលលើវិស័យចរាចរណ៍នឹងមួយចំនួនជាអ្នកជំនាញឯក្តីហ្នឹងគឺឃើញថាម្យ៉ាងចុងក្រោយហ្នឹងអត់សូវមានការបង្រាយឬក៏ដាក់ប៉ូលីសចរាចរណ៍ឯហ្នឹងច្រើនដោយពីមុននៅពេលដែលមានការរឹតបន្តឹងនៅពេលដែលច្បាប់យើងហ្នឹងចេញដំបូង គេមើលឃើញថាដោយឲ្យដល់មកលើកឡើងមិនអញ្ចឹងការណាអត់សូវមានពលីវិជ្ជាពលរដ្ឋដូចជាមិនសូវជាខ្វល់ឬក៏ពេលខ្លះក៏ខ្លួនចំពោះមុខច្បាប់ផងតែហេតុអីបានយើងមិនដាក់ពលីឲ្យច្រើនដូចមុនអញ្ចឹងបានធម្មតាយើងអនុវត្តច្បាប់មួយឆ្នាំយើងឃើញថាការដាក់ពលីច្រើនវាជាលទ្ធផលល្អហើយគាត់ថាពេលខ្លះឆ្នាំ2017គឺមានយុទ្ធសាស្ត្រ การวัดสมาร์ทปัจจัยยังทางยังทุกการทุกนัดแต่ละตามที่จงที่นั่งการปั่นระเบียนในการปั่นระเบียนจะทราบจะปล่าจะตัดสักบุตรที่คือทางเกี่ยวกับการปั่นระเบียนระดับพอนั้นตัวตัดออกจากเส้นตรงดังนั้นมันเป็นทางเกี่ยวกับเฟอร์ดีที่จะมันเฟอร์เชี่ยประจำให้เฟอร์แทนที่ปลายทางแทนในมือตัวมวยไอ้ปั่นก็ต้องเอาตัดปีกไหลนะดังนั้นน้องมือไทยยังเคยเนี่ยตัวเลยปีมรอยจึงครึ่งต่อจึงปีเราเชื่อมแต่เนี่ยได้ลงมือตัวมาในทางสมาร์ทเก็ตยืนมือแต่บังตอการวัดสมาร์ทนั
ແລະទៅលើដល់ផ្លូវដែលយើងអាចជួយសម្រួលបានទេតែដើមចេញពីនឹងគេក៏យើងពាក់កាមេរ៉ាតាមផ្លូវមួយចំនួនក៏យើងអាចជួយសម្រួលបានដែរបើទោះបីជាយ៉ាងនេះក្តីអ្នកវិភាគនិងអ្នកតាមដានការដើរទៅមុខរបស់សង្គមខ្មែរគិតឃើញពីមូលហេតុផ្សេងទៀតដែលនៅពីក្រោយរឿងនេះពលគឺទំនងជាអាចដោយសារតែការបោះឆ្នោតគ្រប់សង្កាត់កាន់តែខិតជិតចូលមកដល់ ទើបមានការបន្ធូរបន្ថយសកម្មភាពខ្លះដូចនេះលោកតងសុប្រាចអានឹងពីការពីបោះឆ្នោតហើយឆ្នាំ2013បោះឆ្នោតហើយនៅទីទទួលមានលទ្ធផលការបោះឆ្នោតនៅរយៈពី9ពួនអីចឹងទៅគឺការអនុវត្តច្បាប់ចរាចរណ៍ហ្នឹងគឺលេខថាលេខចំណេះទាំងអស់យូរទៅលេខខ្លាចជាពលរដ្ឋប្រតិភិដ្ឋពេលមានប្រតិកម្មខ្លាំងទៅលើការផាកអីហ្នឹងចឹងគេថាណោះបណោះជាពលរដ្ឋសិនទៅដើម្បីឲ្យបានឈរជើងនឹងការបានយោបាយ រដ្ឋឆ្នោតហ្នឹងចឹងអាកន្លែងចំណុចហ្នឹងឯងដែលវាជាការអនុវត្តយើងវាបត់បែនទៅតាមនយោបាយអ្វីៗក៏ដោយគេចូលទៅនយោបាយទាំងអស់ចឹងបញ្ហាដែលសំខាន់ហ្នឹងគឺបត់បែនគ្រោះថ្នាក់ឬមួយក៏បត់បែនទៅលើបញ្ហាធំៗហ្នឹងគឺយើងធ្វើអត់បានណាលោកសនជ័យខ្ញុំតែសង្កេតឃើញចំណុចមួយគេថាឲ្យតែមុនពេលបោះឆ្នោត ឬក្នុងក្នុងពេលបោះឆ្នោតហ្នឹងគឺអត់ធ្វើមានប្រលិចរាចរណ៍ធ្វើការនេះទោះបីជាមានការធ្វើការក៏ការផាកវិន័យហ្នឹងក៏ហាក់ដូចជាមានលក្ខណៈធូររលុងដែរដោយសារហេតុអ្វីបាទខ្ញុំគិតថាអាចថាការអនុវត្តច្បាប់ចរាចរណ៍ហ្នឹងវាជាចំណុចមួយដែលនាំឲ្យមានការអន់ពន្ធចិត្តទៅដល់អ្នកបើកបរដែរហ្នឹងជាការយល់ឃើញមួយជ្រុងរបស់ខ្ញុំណាហើយអានេះវាមិនមែនជារឿងមួយដែលចៃដន្យទេវាជាទម្លាប់ដែលយើងមើលឃើញថាឲ្យ
hay nâng phê bọc nào hay nâng mình toàn miên là cả điệp xâm hồi miên ca phạt này thì bánh nít nít thì mà giờ có thùng con mùi chân thương thật thể là giả bọc bẹp nít thì có thùng mơ bà nét cô để trở bàn bình đất mơ lăng với ngài cả ảnh hoạt trọng hay không hồi miên ca phẹo quan chỉ mùi nâng thất thiệp nhiều bài chỉ thấy nó không lòng về môn ណាមួយនៅពេលមុនមកក្រោយហើយនៅក្នុងនោះពេលបោះឆ្នោតហ្នឹងផ្ទុយពីនេះលោករុនរតន៍វាសនាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈបដិសេធខ្ញុំចូលថាមិនមានការពាក់ព័ន្ធរឿងហ្នឹងទេដោយសារការអនុវត្តច្បាប់វាអត់បានគ្រប់គ្រាន់ក្នុងនេះគាត់ថាវិធីសាស្ត្រការអនុវត្តវាទៅពីការអនុវត្តឈរនៅលើតាមដងផ្លូវគេទៅជាការបង្កើនទស្សនវិជ្ជាទាំងទីហើយមិនធ្វើការលួចបញ្ញាព្រឿនបដិថាធ្វើការបញ្ញាព្រឿនជាប្រចាំទាំងបញ្ញាសម្ងាត់មិនអញ្ចឹងមិនថារាល់ថ្ងៃនេះក្នុងរយៈថ្ងៃនេះក្នុងមួយថ្ងៃក៏ជាង100គ្រឿងដែរដែលយើងធ្វើការទៅលើព្រឿនហើយជំរុញបន្ថែមទៀតពេលសុបាយដែលគាត់ចេញមកពីដើមទីក្នុងចុងទីនេះគឺថាការគូសនៅតាបានជាជាប់ជាប្រចាំមុនឲ្យចេញដំណើរមកតែយ៉ាងណាក៏ដោយតាមការសង្កេតនៅលើដងផ្លូវចរាចរណ៍ជាទូទៅការកកស្ទះបានកំពុងតែបង្កជាបញ្ហាជាលំដាប់ការបើកបញ្ច្រាសទឹះហាក់កំពុងតែពេញនិយមចំណែកឯការបើកបរមិនពាក់មួកសុវត្ថិភាពហាក់កំពុងតែញញើតតែចំពោះមុខមន្ត្រីប៉ូលីសតែបើគ្មានប៉ូលីសអ្នកបើកបរម៉ូតូខ្លះមិនខ្ចីពាក់មួកនោះទេជាមួយគ្នានេះការចតយានយន្តស៊ីយកចិញ្ចើមផ្លូវរហូតដល់ពេលខ្លះស៊ីដាច់ទ្រង់ផ្លូវតែម្ដងផងក៏មាននិងក៏កាន់តែសម្បូរច្រើនដែររីឯការមិនគោរពស្លាកសញ្ញាភ្លើងសញ្ញាការបើកហួសល្បឿនកំណត់ក៏នៅតែជាទម្លាប់លៀងមិនទាន់ច្រាស់នៅឡើយលោកសនជ័យបើយើងបន្តពលិចរាចរតែមុខគឺមិនគ្រប់គ្រាន់ទេពីព្រោះអីតាមយើងចឹងព្រោះថាពេលខ្លះការរំលោភអំណាចមួយចំនួនវាកើតឡើងដែរកន្លងទៅហ្នឹងឃើញមានករណីមួយដែលមានការជេរពលិចរាចរដោយមន្ត្រីនគរបាលដូចគ្នានៅក្នុងអាស័យហើយគេនោះក៏មានអន្តរាគមពីមន្ត្រីដកតំណែងហើយក៏បានដាក់ឲ្យវិញឯជាដើមហើយមួយទៀតដែរវាហាក់ដូចជាអ្វីមួយដែលការអនុវត្តច្បាប់នៅកម្ពុជាហ្នឹងវានៅមានរូបភាពមួយអនុវត្តទៅវាលំអៀងបានថាមានគេឯងឬក៏មានមិនមែនគ្នាឯងគ្នាឯងបានថាបើសិនជាអ្នកធំឬក៏សាច់ឈាមឬតែស្លាយអ្នកដែលមានអំណាចណាមួយក្នុងសរគរចរាចរទៅវាមានការស្រួលឬក៏ការដោះស្រាយអញ្ចឹងហើយធ្វើឲ្យមានការស្រួលទៅតាមដងផ្លូវហ្នឹងវានាំឲ្យឃើញថាវប្បធម៌នៃការអន្តរាគមន៍ទីមួយទីពីរវាជាគំរូមួយដែលក្រក់ជាហេតុដែលធ្វើឲ្យមនុស្សមើលឃើញអំពីការបើកបរមិនគ្រប់ច្បាប់ទៅជារឿងបើកបរប្រច្រាស់នេះវាមិនមែនតែជនខិលខូចទេវាថាគេថតបានទាំងរូបស្លាកលេខឡានមន្ត្រីជាន់ខ្ពស់នៅសុភាទីផងហ្នឹងបែរជាតំណាងរាស្ត្រផងណាលោករុនរតន៍វិស្នាដូច្នេះដូចបានជៀបជួរថាអ្វីៗអាចទៅបានហើយវាជោគជ័យទៅបានការអនុវត្តច្បាប់តតមានការចូលរួមពីបងប្អូនជីវិតទាំងអស់ហើយផ្ដើមចេញពីជួនយើងម្នាក់ម្នាក់ទៅបានអាចទៅរួចលោកសនជ័យយើងចង់ឃើញទស្សនវិជ្ជាមួយនៃការបង្ហាញជាគំរូហើយយើងចង់ឲ្យមានការប្រើប្រាស់ពលធានឲ្យបានច្រើនសម្រាប់ផលិតកម្មចរាចរណ៍ដើម្បីពួកគេបំពេញការងារទៅវាស្រួលដល់ថាមានរថយន្តបច្ចេកឬមួយក៏ហៅថាទឹកក្នុងការផ្អត់ទុកទៅលើរថយន្តណាដែលបើដែលមានការសង្ស័យកុំឲ្យអាចធ្វើដំណើរបន្តទៅមុខទៀតបានរបៀបនេះវាអាចជួយទៅដល់ការគ្រប់គ្រងគ្រោះថ្នាក់ចរាចរណ៍ចំពោះលោកតុងសុប្រាជការខ្សែសូរ៉ាលើការកំណត់នៃច្បាប់ហ្នឹងគឺត្រូវគួរតែមានទោសប្រមទ័នមិនគួរដកលើកលែងទេបាទមិនគួរលើកលែងទេអាហ្នឹងច្បាប់ហ្នឹងមិនគួរទេពីព្រោះអីមនុស្សបើមិនជាប់គុកវាមិនខ្មាស់គេទេបើសិនមកជាប់គុកមានលក្ខណៈខ្មាស់គេដែរអញ្ចឹងមិនថាមកបុកតាមកថាមកផាកមកឲ្យលុយគេហ្នឹងមនុស្សអត់រៀងចាទេខ្ញុំជឿថាខ្មែរយើងអត់រៀងចាទេហើយឥឡូវនេះមនុស្សតាមគ្នាទាំងអីហ្នឹងហើយគឺឡានទៅទៅអញ្ចឹងតែខ្លាចអីលុយមកខ្ញុំ2លាន3លានអញ្ចឹង3 4លានហ្នឹងប្រហែលនឹងលុយខ្មែរហ្នឹងគឺគ្មានខ្លាចទេមនុស្សប៉ុន្តែបើជាប់គុកគឺឃើញចុះខ្សែជាប់គុកខ្មាស់គេហ្មងដោយសារប្រើជាអកលលើហើយនឹងផាកពីនៃអីអញ្ចឹងទៅមានន័យថាបើចុះទៅនឹងសារព័ត៌មានថែមទៀតគាត់រៀងចាលមកហើយជិះប៉ាល់តគ្នារៀងខ្លាចហើយយើងនិយាយខ្លួនឯងកម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvenju ជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS
ម៉ាស៊ីនតែក្តៅម៉ាក់រីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណប្រភេទតាមតម្រូវការរបស់លោកអ្នកសហករណ៍សារីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ 03 ចរាចរណ៍បករះដកអក្រក់មួយបានកើតឡើងនៅភ្នំពេញសម្រាប់មនុស្សយ៉ាងហោចណាស់3នាក់និងច្រើនអ្នកទៀតរងរបួសនៅក្នុងហេតុការណ៍នេះអ្នកបើកបរឡានជាជនបង្កហេតុត្រូវបានប្រជាពលរដ្ឋផ្ដំទីទោសភ្លាមៗដោយព្រួតគ្នាវាយរហូតដល់ដង្ហើមចង្រិតនេះមិនមែនជាលើកទី1ទេសម្រាប់ករណីដូចនេះតែហេតុអ្វីបានជាប្រជាពលរដ្ឋខ្មែរនិយមតាំងខ្លួនជាតុលាការកាត់ទោសជនល្មើសនៅលើដងផ្លូវសូមស្ដាប់ការវិភាគរបស់អឹមរចនា មិនមែនជារឿងចម្លែកអ្វីទេនៅពេលដែលប្រជាពលរដ្ឋខ្មែរស្រស់ស្រួលមូលមតិគ្នាដាក់ទោសទណ្ឌទៅលើជនប្រព្រឹត្តល្មើសតាមរយៈការវាយដំច្រំធាក់រហូតដល់ជនល្មើសនៅសល់តែដង្ហើមចង្រិតទើបអស់ចិត្តករណីគ្រោះថ្នាក់ចរាចរណ៍បុករះកាលពីថ្ងៃច័ន្ទនៅត្រង់ចំណុចវិទ្យាល័យបឹងត្របែកគឺជាភស្តុតាងស្រាប់ក្រៅពីករណីនេះក៏មានផងដែរករណីព្រួតវាយផ្សេងទៀតដូចជាការពីដើមខែមីនាកន្លងទៅត្រង់ចំណុចផ្សារដើមកោទៅលើរថយន្
ជនបង្កហេតុនៅក្នុងករណីនោះក៏ត្រូវបានអ្នកដំណើរនៅម្ដងផ្សារដើមកោប្រួតវាយរហូតដល់បាត់បង់ស្មារតីផងដែរមានមូលហេតុយ៉ាងហោចណាស់ 3 យ៉ាងដែលជំរុញឲ្យប្រជាប្រដ្ឋខ្មែរតាំងខ្លួនជាតុលាការកាត់សេចក្តីទៅលើជនណាដែលប្រព្រឹត្តល្មើសតាមដងផ្លូវដោយការប្រួតគ្នាវាយដំច្រំធាក់គ្មានត្រាប្រណីមូលហេតុទីមួយគឺដោយសារតែការបាត់បង់ជំនឿទៅលើប្រព័ន្ធយុត្តិធម៌ខ្មែរជាការពិតប្រព័ន្ធយុត្តិធម៌នៅកម្ពុជាត
ប្រជាពលរដ្ឋមួយចំនួនមិនចង់រងចាំឲ្យតុលាការកាត់ក្តីសន្ទិហើយសម្រេចចិត្តផ្តន្ទាទោសជនល្មើសដោយដៃខ្លួនឯងតែម្ដងមូលហេតុទី២អាចបណ្តាលមកពីអារម្មណ៍ខឹងសម្បារបស់ប្រជាពលរដ្ឋបូករួមនឹងការយល់ដឹងពីច្បាប់នៅមានកម្រិតផងទើបជំរុញឲ្យពួកគាត់ហ៊ានប្រត់គ្នាប្រាំអំពើហិង្សាទៅលើជនប្រព្រឹត្តល្មើស ប្រជាប្រដ្ឋខ្មែរមិនដែលឃើញអ្នកដែលវិដំទៅលើជនល្មើសកន្លងមកជាប់ទោសតរអ្វីសោះឡើយតែបានជាចេះតែហ៊ានប្រព្រឹត្តអំពើបែបនេះរហូតខែទៅជាទម្លាប់ចំណែកមូលហេតុទី៣គឺបណ្ដាលមកពីអន្តរាគមន៍មិនទាន់ពេលវេលារបស់កងកម្លាំងមានសមត្ថកិច្ចនៅក្នុងហេតុការណ៍ល្មើសច្បាប់នានាដែលធ្វើឲ្យប្រជាប្រដ្ឋទូទៅមានឱកាសគ្រប់គ្រាន់ក្នុងការវិដំទៅលើជនល្មើស សព្វថ្ងៃធ្វើតបតែករណីប្រុតវិទៅលើជនល្មើសនៅក្នុងសង្គមខ្មែរមិនសូវកាត់ឡើងញឹកញាប់ក៏ដោយប៉ុន្តែអ្នកជំនាញផ្នែកច្បាប់និងសិទ្ធិមនុស្សបានសម្ដែងការព្រួយបារម្ភនិងចង់ឲ្យអាជ្ញាធរចាត់វិធានការបង្ការហេតុការណ៍នេះកុំឲ្យកើតឡើងទៀតមិនចង់ឲ្យកើតឡើងព្រោះការតាំងខ្លួនជាតុលាការកាត់ទោសជនល្មើសនៅលើដងផ្លូវរបស់ប្រជាប្រដ្ឋខ្មែរដូចនេះមិនត្រូវបានអនុញ្ញាតដោយច្បាប់ទេមិនត្រឹមតែប៉ុណ្ណោះវ
ការបង្ការរឿងហេតុអកុសលដូច្នេះកុំឲ្យកើតឡើងត្រូវបានគេមើលឃើញថាមិនមែនជារឿងងាយស្រួលទេហើយវិធានការការចូលរួមពីភាគីពាក់ព័ន្ធច្រើនក្នុងនោះប្រព័ន្ធយុទ្ធធម៌គួរតែត្រូវបានពង្រឹងបន្ថែមទៀតដើម្បីឲ្យប្រជាពលរដ្ឋត្រឡប់មកជឿជាក់ឡើងវិញការពង្រឹងប្រព័ន្ធយុទ្ធធម៌ រាប់ចាប់តាំងពីឯករាជ្យភាពរបស់តុលាការនិងប្រព័ន្ធច្បាប់ដែលរឹងមាំដើម្បីធានាថាអ្នកណាក៏ដោយឲ្យតែប្រព្រឹត្តខុសនិងត្រូវបានផ្តន្ទាទោសទាំងអស់យ៉ាងស្មើភាពគ្នាជាទីបំផុតចំណែកអាជ្ញាធរមានសមត្ថកិច្ចសម្រាប់អ្នកខ្លុំមើលបញ្ហាសង្គមការបង្ការបទល្មើសកុំឲ្យកើតមានតែម្ដងវាជារឿងដែលមិនអាចទៅរួចប៉ុន្តែពួកគាត់លើកទឹកចិត្តឲ្យសមត្ថកិច្ចបង្ការល្បឿនធ្វើអន្តរាគមន៍ក្នុងហេតុការណ៍ល្មើសច្បាប់
ការតាំងខ្លួនជាតុលាការប្រើហិង្សាទៅលើជនប្រព្រឹត្តល្មើសគឺជាភស្តុតាងមួយបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាប្រជាពលរដ្ឋស្អប់ខ្ពើមអំពើអាក្រក់ហើយស្រែកឃ្លានចង់បានជាទីបំផុតនៅយុត្តិធម៌ប៉ុន្តែពលរដ្ឋគួរកុំភ្លេចថាអំពើហិង្សានេះគឺខុសនឹងច្បាប់ដូច្នេះក្នុងករណីណាក៏ដោយ ឥណ្ឌូនេស៊ីជាប្រទេសមួយនៅក្នុងចំណោមប្រទេសមួយចំនួនធំដែលនៅតែរក្សាទោសប្រហារជីវិតនៅឡើយជារៀងរាល់ឆ្នាំតុលាការប្រទេសអ៊ីស្លាមដ៏ធំមួយនេះតែងតែប្រហារជីវិតអ្នកទោសដែលភ័យច្រើនគឺសិស្សសង្កែជាជនបរទេសជាប់ទោសនៅក្នុងករណីជួញដូរគ្រឿងញៀនជនជាតិបារាំងម្នាក់ឈ្មោះ លោកអាន់ឡាវីត្រូវបានតុលាការឥណ្ឌូនេស៊ីកាត់ទោសឱ្យជាប់ទោសប្រហារជីវិតដែរតែការប្រហារជីវិតបានលើកផ្អាកជាច្រើនសារបន្ទាប់ពីការទាមទារពីរដ្ឋាភិបាលបារាំងយ៉ាងណាមិញឆ្លៀតឱកាសដែលលោកប្រធានាធិបតីបារាំង ត្រូវការប្រដាច់ជីវិតមនុស្សម្នាក់អាចនាំអ្វីខ្លះបានមកវិញនេះគឺជាសំណួរចោទឡើងដើម្បីជាមូលដ្ឋានគ្រឹះដល់ការពិចារណាក្នុងការទទួលយកឬមិនទទួលយកទោសប្រហារជីវិតជាការពិតមិនមែនមានតែឥណ្ឌូនេស៊ីមួយទេដែលមានទោសប្រហារជីវិតតួយ៉ាងក្នុងចំណោមប្រទេសនៅអាស៊ីយើងគឺមានតែកម្ពុជាយើងនិងហ្វីលីពីនប៉ុណ្ណោះដែលគ្មានទោសប្រហារជីវិតតែប្រទេសភាគច្រើនបានរក្សាទោសនេះគ្រាន់តែជានិមិត្តរូបផ្លូវការដែលតាមការពិតគឺគេកម្រប្រហារ
បារាំងបានពុះពីអំពីវនីឲ្យប្រទេសទាំងអស់នាំគ្នាគ្រប់គ្រងធ្វើការផ្អាកការប្រហារជីវិតអ្នកទោសដែលភាសាបារាំងហៅថាលឺមូហាតវ៉ាដេឡាពេនឌូម៉ូសេចក្តីអំពីវនីនេះត្រូវបានទទួលការស្វាគមន៍និងគ្រប់គ្រងពីប្រទេសជាច្រើនរដ្ឋាភិបាលជាច្រើនបានសម្រេចធ្វើការផ្អាកការប្រហារជីវិតអ្នកទោសជាបន្តបន្ទាប់អ្វីដែលជាក្តីសង្ឃឹមចុងក្រោយនោះ គឺលោកបំបត្តិទោសប្រហារជីវិតនេះទូទាំងសកលលោកតែម្ដងសម្រាប់ឥណ្ឌូនេស៊ីអតីតរដ្ឋាភិបាលលោកយូដូយូណូធ្លាប់បានផ្អាកការប្រហារជីវិតអ្នកទោសរវាងពីឆ្នាំ2009ដល់ឆ្នាំ2013តែនៅក្រោយពេលដែលលោកចូកូវីដូដូបានឡើងកាន់តំណែងក្នុងឆ្នាំ2014ឥណ្ឌូនេស៊ីបានប្រហារជីវិតអ្នកទោសសរុបចំនួន15នាក់ភាគច្រើននៃអ្នកទោសប្រហារជីវិតគឺសុទ្ធតែជាអ្នកជាប់ទោសក្នុងបទជួញដូរគ្រឿងញៀនហើយមួយភាគធំគឺជាជនបរទេស ថ្ងៃទី23ខែ9វិច្ឆិកាឆ្នាំ2016កន្លងទៅតុលាការឥណ្ឌូនេស៊ីបានរៀបចំការប្រហារជីវិតអ្នកទោសចំនួន14នាក់ដែលក្នុងនោះមានជនបរទេស4នាក់ឆ្លងកាត់ការប្រទីនប្រទង់ផ្នែកផ្លូវច្បាប់រវាងក្រមមេធាវីនិងអង្គការការពារសិទ្ធិមនុស្សទីបំផុតទៅតុលាការឥណ្ឌូនេស៊ីបានប្រហារជីវិតអ្នកទោសចំនួនតែ4នាក់ទេក្នុងចំណោមអ្នកទោសទាំង14នាក់អ្នកទោសទាំង4នាក់ដែលត្រូវគេប្រហារជីវិតគឺមាន3នាក់ជាជនជាតិនីហ្សេរីយ៉ានិង1នាក
ពីចំណាត់ការមិនច្បាស់លាស់របស់តុលាការឥណ្ឌូនេស៊ីទីបំផុតតុលាការឥណ្ឌូនេស៊ីបានសម្រេចប្រហារជីវិតអ្នកទោសបួនអ្នកក្នុងវេលាយប់យ៉ាងស្ងាត់ស្ងាត់និងដោយតក់ក្រហល់ដើម្បីជៀសចេញពីការតាមចោមរងសួរដេញដោលពីអ្នកយកព័ត៌មាននៅមានអ្នកទោសជាច្រើនអ្នកដែលកំពុងរងចាំថ្ងៃដែលតុលាការឥណ្ឌូនេស៊ីសម្រេចថាត្រូវប្រហារជីវិត ភាពរញ៉េរញ៉ៃគ្នាចំណាត់ការច្បាស់លាស់របស់អាជ្ញាធរឥណ្ឌូនេស៊ីបានធ្វើឲ្យគេគ្រប់គ្នាមិនអស់ចិត្តព្រោះវាហាក់បីដូចជាតុលាការឥណ្ឌូនេស៊ីចុចឈ្មោះព្រាវស្រង់យកអ្នកទោសដែលត្រូវប្រហារជីវិតតាមតែចិត្តនឹកឃើញគ្រប់គ្នាចោទសួរថាចុះបើកាត់ទោសដោយច្រឡំតើវាយ៉ាងណាទៅវិញ របាយការណ៍ផ្លូវការជាច្រើនរបស់អង្គការអន្តរជាតិនានាបានលើកឡើងអំពីកំសោយផ្នែកច្បាប់ក្នុងប្រព័ន្ធតុលាការឥណ្ឌូនេស៊ីប្រព័ន្ធតុលាការឥណ្ឌូនេស៊ីពោពេញដោយអំពើពុករលួយហើយមួយវិញទៀតជនជាប់ចោទជាពិសេសជនបរទេសមិនបានទទួលបាននូវការស្វែងរកយុត្តិធម៌ដោយសមភាពទេកាន់នៃភាគច្រើនជនជាប់ចោទមិនអាចទទួលបាននូវជំនួយផ្លូវច្បាប់ពីអាជ្ញាធរឥណ្ឌូនេស៊ីដើម្បីអាចមានមេធាវីការពារក្តីឡើយកាសែតចាកាតាពុសក៏ធ្លាប់បានចុះ
ដែលបានបញ្ជាឲ្យអង្គើដែលបំពេញទៅលើកិត្តិយសនិងភាពថ្លៃថ្នូររបស់មនុស្សប៉ុណ្ណោះទេតែវានឹងបន្ថែមចំនួនអ្នកស្លាប់ព្រមទាំងអង្គើអយុត្តិធម៌មួយកម្រិតទៀតក្នុងករណីដែលប្រទេសមួយពុំមានប្រព័ន្ធតុលាការស្អាតស្អំដែលអាចជឿទុកចិត្តបានដោយករណីឥណ្ឌូនេស៊ីអ្នកទូតដែលត្រូវគេប្រហារជីវិតអាចត្រូវស្លាប់យ៉ាងអយុត្តិធម៌ដោយសារប្រព័ន្ធតុលាការពុករលួយ។
ដោយឡែកអ្នកទោសជនជាតិបារាំងឈ្មោះសេកអាត់ឡាវីដែលត្រូវតុលាការឥណ្ឌូនេស៊ីសម្រេចកាត់ទោសប្រហារជីវិតត្រូវបានគេពន្យាពេលមិនទាន់ធ្វើការប្រហារជីវិតទេដោយសារមានការទាមទារពីអាជ្ញាធរបារាំង ដោយសារតែបារាំងជាប្រទេសធំសំខាន់សម្រាប់ឥណ្ឌូនេស៊ីទើបឥណ្ឌូនេស៊ីសុខចិត្តស្ដាប់ គ្រាន់តែត្រង់ចំណុចនេះគឺវាបានបង្ហាញរួចទៅហើយពីភាពមិនស្មើគ្នាក្នុងចំណាត់ការរបស់អាជ្ញាធរឥណ្ឌូនេស៊ីជាការពិតបារាំងនៅឥណ្ឌូនេស៊ីមានសារៈសំខាន់ឲ្យគ្នាទៅវិញទៅមកលោកប្រធានាធិបតីឥណ្ឌូនេស៊ីត្រូវការការបោះទុនវិនិយោគមកពីបារាំងសម្រាប់បារាំងវិញជាមួយនឹងប្រជាជនសរុបជាង250លាននាក់ ឥណ្ឌូនេស៊ីគឺជាទីផ្សារដ៏ធំជាងគេរបស់ខ្លួននៅអាស៊ីអាគ្នេយ៍ស្របពេលដែលលោកប្រធានាធិបតីបារាំងកំពុងបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីនាពេលនេះលោកប្រធានាធិបតីឥណ្ឌូនេស៊ីបានបញ្ជាក់ប្រាប់ទៅកាន់នាយកព័ត៌មានបារាំងថាលោកមិនជំទាស់នឹងការផ្អាកជាផ្លូវការនៅការប្រហារជីវិតអ្នកដែលជាប់ទោសប្រហារជីវិតនោះទេក៏ប៉ុន្តែលោកអាចធ្វើវាបានលើកឹកណាប្រជាជនឥណ្ឌូនេស៊ីយល់ព្រមបើប្រជាជនខ
ដែលបានបញ្ជាក់ពីបំណងពិតប្រកបរបស់លោកដោយផ្ទាល់ក្នុងនាមជាប្រធានាធិបតីទេហើយក៏មិនបានអនុញ្ញាតឲ្យប្រជាជនឥណ្ឌូនេស៊ីលោកមិនបានបញ្ជាក់ពីបំណងពិតប្រកបរបស់លោកដោយផ្ទាល់ក្នុងនាមជាប្រធានាធិបតីទេហើយក៏មិនបានបញ្ជាក់ថានឹងត្រូវឲ្យប្រជាជនឆ្លើយយល់ព្រមឬមិនយល់ព្រមតាមរបៀបណានោះដែរតែយើងអាចកាត់យល់បានថាលោកចង់សម្ដៅលើការបោះឆ្នោតប្រជាមតិទូទាំងប្រទេស ដោយឡែកលោកប្រធានាធិបតីឥណ្ឌូនេស៊ីបានលើកឡើងថាយោងតាមការស៊ើបសួរមតិនៅឆ្នាំ2015ប្រជាជនឥណ្ឌូនេស៊ី85%បានគាំទ្រឲ្យមានទោសប្រហារជីវិតសម្រាប់អ្នកដែលជាប់ទោសរឿងជួញដូរគ្រឿងញៀនជានិច្ចទៅទៀតឥណ្ឌូនេស៊ីបច្ចុប្បន្នកំពុងធ្លាក់ចូលទៅកាន់តែជ្រៅនៅក្នុងការគោរពសាសនាអ៊ីស្លាមបែបតឹងតែងជ្រុលនិយមដោយមានការឧបត្ថម្ភគាំទ្រថវិកាពីអារ៉ាប៊ីសាអូឌីតនិងកាតាជាដើមប្រទេសអ៊ីស្លាមទា
ដែលបានបង្កឲ្យមានការបាត់បង់ជីវិតមនុស្សដែរឬទេសង្គមគឺតិចណាស់ដរាបណាប្រមុខរដ្ឋាភិបាលពុំមានគោលជំហរច្បាស់លាស់ដើម្បីបំផុសបំផុលមតិសាធារណៈឲ្យបានយល់ដឹងអំពីគ្រោះថ្នាក់និងផលអាក្រក់នៃទោសប្រហារជីវិតនេះ ផ្ទុយទៅវិញរដ្ឋាភិបាលឥណ្ឌូនេស៊ីបានបន្តបិទភ្នែកបិទត្រចៀកបណ្តោយឲ្យលទ្ធិអ៊ីស្លាមផ្តាច់ការដែលនិយមការកាត់ទោសប្រហារជីវិតមនុស្សឲ្យចាក់ឫសកាន់តែជ្រៅនៅក្នុងសង្គមឥណ្ឌូនេស៊ី ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទេសនាសាព័ត៌មាននៅក្នុងនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយអេងគីមហុងសូមជម្រាបស្ដាប់ នៅព្រឹកនេះកាសែតបានប្រជែងគ្នាចុះផ្សាយការបញ្ឈប់របស់រដ្ឋាភិបាលនៅក្នុងការនាំទឹកដមឡាយទៅសហរដ្ឋអាមេរិកបើតាមកាសែតភ្នំពេញប៉ុស្តិ៍រដ្ឋាភិបាលបានបញ្ជាឲ្យបញ្ឈប់ករណីលក់ទឹកដមឡាយនេះជាបន្ទាន់បើទោះជាកម្ពុជាក្រលំបាកយ៉ាងណាក៏មិនដល់កម្រិតលក់ទឹកដមឡាយដែរ តែសម្រាប់កាសែតខេមរីដេលីថាការបញ្ឈប់នេះមិនមែនធ្វើឡើងត្រឹមតែសហរដ្ឋអាមេរិកទេគឺនៅប្រទេសដទៃទៀតក៏ត្រូវបញ្ឈប់ដែរកាសែតបានអះអាងស្រដៀងគ្នាថាភាគច្រើនម្ដាយដែលលក់ទឹកដោះគឺមានជីវភាពក្រីក្រនិងជាអ្នករស់នៅជាក្រុង ជាប់នឹងខ្លឹមសារនេះកាសែតខ្មែរថាមបានដាក់រូបភាពស្ត្រីម្នាក់ដែលធ្លាប់លក់ទឹកដោះទៅឲ្យក្រុមហ៊ុនអាមេរិករយៈពេល3ខែមកហើយមិនរដ្ឋាភិបាលបញ្ជាឲ្យបិទការនាំចេញនេះតាមរយៈរូបភាពស្ត្រីម្នាក់នេះរស់នៅក្នុងខ្ទមនៅតំបន់ស្ទឹងមានជ័យហើយកំពុងតែពពុះកូនជាមួយនឹងការអបកូនតូចជាប់នឹងទ្រូង ស្ត្រីម្នាក់នេះបានអះអាងថាគាត់មានការសោកស្ដាយណាស់ដែលរដ្ឋាភិបាលបញ្ឈប់ការលក់ទឹកដោះនេះព្រោះថាមុខរបរនេះបានជួយឲ្យគាត់មានប្រាក់គ្រប់គ្រាន់សម្រាប់ទិញម្ហូបនិងមើលកូនពេលដែលពួកគេឈឺជាមួយគ្នានេះខ្មែរថាមក៏បានជួបសម្ភារបុគ្គលិកក្រុមហ៊ុនអាមេរិកដែលនាំទឹកដោះម្ដាយទៅលក់នៅក្រៅប្រទេសថាអ្នកស្រីមិនគាំទ្រការបញ្ឈប់របស់រដ្ឋាភិបាលទេព្រោះថាកន្លងមកការលក់ទឹកដោះនេះធ្វើឡើងដោយការពេញចិត្តមិន
ដែលបានបង្កឡើងដោយអ្នកបកប្រែមនុស្សស្លាប់ 3 នាក់និងរបួស ជាច្រើន នាក់កាលពី ល្ងាច ថ្ងៃច័ន្ទនោះត្រូវបានកាសែតរាយការណ៍ដោយគ្នាថាមានសង្ឃឹមរស់តិចតួចណាស់យើងត្រឡប់ទៅអានកាសែតភ្នំពេញប៉ុស្តិ៍
Nơi cọp mốc cơ sát bàn áo đầm lấy rương mùi chỉ thông nú, cứ lột cài cầm gián, chọn cài phải chấp bắp, đầm bây xua rập ô trọp xâm bắt rồi báo chung muôn trường đều kỳ nhiên. Cơ sát cơ bàn đã rụp hiếp lột cài cầm gián, bật thiên ở nhà thôi chết bởi chết bởi trang kỳ nhiên nơi tùm qua một đài. Bật tạm phần bình bốc, lột cài cầm gián, chọn áo thua vì sát nạ cam mịt ra bì. Nơi chấp bắp trụ bình kỳ nhiên làm bây bình lưu nịt tế vị thi rập ô trọp xâm bắt nâng bắt đầu sự thâm lách ai ở nhà thông lượt thành, nâng cả bình chút nẹ pra kinh nhiên tới chìa bá, chiếc chiên ca rung trăm bánh chia pi pra rịch ở nhà. Nơi thường ngày nít, cả sẹp nông bình tốt xâm bộ tận đài bà thiên rương đại cả sẹp xin thịt khuyên. Nơi pi chung hiên tổng phó mốc cư chân chết ở Việt Nam phạm pi nhẹ nâng khmai pi nhẹ. Tờ bàn xâm bạc cây chập luôn ca pi là nghị thường ngày chán. Khả nạ đại bộ kê cầm bông thua sạc ca mập hiệu cặp chưa khó chú bập. Nơi kinh nông khai rõ tà nạ kê rí nâng tờ bình chún tâu tà lạ ca nơi thường ngày nì. Dừng nghị tờ an cả sẹp Campuchia thông máy nâng đại xâm mây Campuchia bình mật ống. Rương thông rõ bà cả sẹp Campuchia thông máy bàn nông pi rõ bà mộc rõ thập bà tha. Xâm lại đầy chỗ bàn อาหารทาสมบัติพอเตียงไล่ดับบานกาล้างในเรือตึกในกัมพูชีคือเจียกเกตคัดคำกลางไพร์ดับบานคณะปะปล่อยจีจนกัมพูชีขมิ้นเรื่องเอาไว้ทงดมเต้สำหรับการใส่กัมพูชีทำไมได้สมบูรณ์ตลอดเรื่องราวสังคมหายผิดจานการใส่หมุนนิบานจบสายปีดำน้ำสำหรับจอกแค่ดับบานมันตรัยคณะปะปล่อยจีจนกัมพูชีจอบจมูกประเทศเรื่องสระเดียงที่นี่ได้ในตมปอตีปีในกระแสขนมปิงป๊อปขนมปิงป๊อปมันทุกกาเปรียบเทียบเนื้อทามเมปะขนมนังกลายรถทับิมาโมมียักจอบบรรจุดาวปูรัดกระแสบรรทัดทาขณะซาไตจิงฮอกสุดทั้งไงเตี้ยดำนาคาบอชนอตหนึ่งหมกดอนุเมดักลอมปะกำนัดนังปะประช่างกำปองโมมียักจอบมูลฐานดำใบซับซายปีกรรมวิธีนโยบายเรียนเรียนคลุนขณะขณะปะประช่างมันจะบัทาตาเตลตัวสกอตได้หรือก็อัดเต้กลายการทเวสามัยการปิดดามคายนียังมันจอบยตีตุสนาซาบอดมิญจมุนกษัตริย์สมัยกัมพูชีและสมัยกัมพูชีก็มันเข้าปีกัมพูชีทั้งประมาณได้กษัตริย์บาริกาพลายตะบอนเตตรังทาสเปนอากาศทั้งไม่จึงตีมุ้ยหนึ่งตีปีบางเอาชลองกัดจีบันดาสันสปินอากาศทำไมจึงตีมุ้ยฉลองการพลายจิตเล็กบุ้นเนื้อปีจมในมุกวิเชียรไล่หุ่นแซนจมปูบ้วนหนึ่งสปินอากาศตีปีเนื้อมุกซาจมปูบ้วนตะบานอัญญาโทริธนีพรุ่งปิ้งบางเอาไปเชียร์พรัดหนึ่งสซานุสฉลองการจีบนาซันมันเปบางเอาดำนาการจีพลายการเนื้อมุนพิธีบอลจดนำทำไมเงียบเปลี่ยนขังมุกนี้สกปรกหนึ่งอนามัยเรื่องมีนตมรงดุจดับใบซาสบายโต้สระได้บางกอนล้างดาววิรุหรืออาการในเลื่อมเรียมได้มเรียมเจิงบาดเจิงเลื่อมมกหรือเนื้อก่อในเคลียจนการคลังจนการติดเรื่องกิจจุ่มือสระอาเชียสาบัตเตอร์วิ้งดาวขมิ้นบรรซาตกในพาวิบัตทุ่นทัวเอาไว้อย่างอ่อแต่อาจมลองปีมนุษย์มเนตเตอร์มนุษย์มเนตเตอร์ปีกันไหลมุ้ยแต่กันไหลมุ้ยเตียดในคลุนปราดอยพตัวหนึ่งดอยมันพตัวเดชเนสสมัญชินสับเอียงสมัญยุตเตนุ่นนักดับวิชุบารังอันตรชิตเอฟบีและเป็นการวิธีปอดมีระยะเปิดเป็นมวยมองระบายเชิงบัญชีจนหมกดาติเป็นจับสมองคนชมพูกายจงจิตตกดาตามดานสระประวัติลุกเนี่ยในเปิดบัญชีนี้ลุงแนะนำบันสระปอดมีชีพิสาบารังให้ในมองปีหนึ่งสามสิบเนตีลุงแนะนำบันสระบันโตปอดมีใครตามระยะวิชุบารังอันตรชิตสมองคนโรซาระบันจูบินเจคังภายในไปแจกเต้ในเป็นนิ่งชมปนสะพอนหนึ่งสหการีวิชุบารังอันตรชิตเอฟบีสมองคนสมจมเรียบเรียง